បើហាមលឿនអត់មានលេងទេចង់3អត់ចង់មានលុយចាយអត់ចង់ឲ្យគេស្គាល់អត់ចង់ឲ្យគេទៅណាគេស្គាល់សុំថតសុំអីអត់ចង់ឲ្យខ្សោយណាចង់អត់ចង់អាមានវិន័យអាយុមិនឆាមហើយបងប្អូនអត់មានលុយលើទេដូចណាកុំនេះឯងចង់បានអីយ៉ាងណាហ៎ចង់បានអីយ៉ាងណាចង់បានយ៉ាងណាចឹងហាត់ឲ្យច្បាស់ហ៎ខ្ញុំយ៉ាងម៉េចបើប្រាប់ម៉ាត់មួយមើលអើឲ្យច្បាស់ចឹងណាហ៎ឯងឃើញអើហ៎ផឹកផឹកអើខាងមួយអើទាត់ឲ្យខ្លាំងចឹងណាអើវាគេហៅវល់វាយដាក់តាមផាន់អត់លុយដាក់យល់អត់អត់លុយដាក់វាយចាញ់គេទេបងគ្នាសោះខ្លាចអត់អត់មានអីខ្លាចអីតតអីមើលមើលអើសុទ្ធផឹងផឹងហ៎អើអញ្ចឹងហ៎អូអញ្ចឹងក៏អើចង់ធ្វើស្គាមបានតតអូននេះស្រែកផងគោលចំហច្បាស់ច្បាស់សុទ្ធផឹងមកអូអើទៅកុំបោះបាទលឿនលឿនអើអូខេអើផាច់មកអើបើវាយតិចមិនបែកឯខាងគេឈឺហ៎អើអើវិញបុកគប់អើគោះអើផឹងអើសេផងដាច់មកបាក់យ៉ាងនេះមកខ្លាំងមកមិនទាត់ទីមិនខាងខាងមកខាងមកអើអូខ្ញុំផងទាត់ប្រយ័ត្នធ្លាក់ដៃលឿនប៉ាមានពងាហ្នឹងធ្លាក់ដៃឲ្យគាត់ខ្លាំងអើមួយអត់ចង់ជាប់ចង់ឆ្លាប់បានយល់ទេចង់ខ្លាញ់យីអ្នកខ្លាំងអត់ចាចង់អីគេស្គាល់អត់ចង់ល្បីឈ្មោះហ៎ចាឥឡូវចាប់ដល់ល្បីតិចតិចទេយល់ទេតើយើងគេស្គាល់វិញច្រើនណាស់ខ្ញុំឆានដែរឡើយឡើយអើគ្រូស្គាល់ទេគ្រូស្គាល់តាមថ្នាក់ទី1តាមថ្នាក់ទី3ទី4ណាគ្រូស្គាល់គ្រប់ថ្នាក់ហ៎អើចឹងគាត់ថ្នាក់ទី6ថ្នាក់ទី6គ្រូអោះគាត់ផឹងអើគ្រូប្រកួតយើងត្រូវគាត់តែ5 6ជើងគឺដេកបងអើទៅគុំបងឲ្យស្រួចមកអើទាញអត់ស្ដៅបាយទាញទាញទាញអឺអើបាយលិចលិចមកអូខេកៃអើអ្នកកៃត្រូវមុខមិនហាត់មកលឿនលះនេះអើលះហេគុំអើហាត់យ៉ាងណាចុះចុះអើចាអត់ឡះហិញមកអាយស្មានគេឆោអាយតន់ហ្នឹងអូភឹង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 ហិញអើហិញចុះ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 រែហិញតខ្លៃមកភឹងមកតខ្លៃអើភឹងអូចឹងណា
ឈ្នះគេមើលសាច់ដុំមើលសាច់ដុំពុកម៉ែអស់ហូបណាមួយថ្ងៃនេះលេងសាច់ច្រើនហើយសបុលហើយវល់វល់លេងខ្លាំងណាបាននៅតែឯងជាប់វល់លេងមែនណាហើយជីកង់ចុះដល់ណាមកជឿងឯងដួលកង់ហ្នឹងយល់ឡើយអីអោះគីឡូជាប់ជាប់មើលអើច្បាស់ចឹងឪពុកប្រគួតគេចឹងកោដាក់ឲ្យសូចចោលមកផ្លប់ទាត់នឹងជាប់មើលអើឲ្យច្បាស់ចឹងរលីសឡុងយល់ទេខាងនេះឲ្យចឹងថាឆ្អឹងនេះនឹងឆ្អឹងនេះហ្មងអើកាប់ខាងក្រោមមើលកាប់ខ្មងវិញអើទៀតអើទៀតអើទៀតអើទាត់បំបាក់ចឹងហ៎ទៅអើចឹងថាកចឹងក៏នឹងចឹងក៏ទៅឯកាត់នេះមកអើកាត់ទៀតយល់ទេហឹងយល់ចង់ធ្វើអ្នកខ្លាំងទៅខំប្រឹងហាត់មួយថ្ងៃតិចថ្ងៃតិចយល់ទេអើប៉ានៅតែឯងជាប់ទេពីប៉ានៅតែឯងទទួលចំណាញ់មកថាអើហត់លេងទេអើបានលេងក្រុមហោអាកំតលេងម្ដងឬអត់បាទនេះទៅនេះលោតកង់ឡានលេងចាំបាច់ទៅញ៉ាត់លូនចេះអើកំតនេះទៅនេះទៅណាទៅណាណាវាយផាំងដៃដកមកចំកន្លែងគូតាវិញចំហឈរនឹងមកមកវាយផាច់ផាច់មកមកហោអើអញ្ចឹងផាច់ផាច់ហោអើហោគ្រប់ហើយអើពេលគេដាក់វាយវាមិនមែនដាក់ប៉ុនប៉ាទេគេដាក់ប៉ុនណៃហ្នឹង20គីឡូដូចគ្នាអាចឈ្នះគេ20គីឡូគីឡូហើយប៉ុនគ្នាហ្នឹងបាទអរហើយដាក់ប៉ុនគ្នាហ្នឹងយើង20គីឡូគេដាក់20គីឡូដែរអត់មាន20គីឡូដាក់35ទេអត់មានវាយដាក់លុយទេធំវិញណាហើយប៉ុនគ្នាកន្លែងណាខ្លួននេះធំជាងវាយឈ្នះខ្លួនឯងហ្នឹងពួកនឹងធំជាងអាចឈ្នះហ្នឹងអឺហើយគេធំជាងបាយឆ្នះយើងទៅមកដាក់ប៉ុនយើងទៀតមកដាក់ប៉ុនយើងទៀតមកជើងទៅលើចំខយហ្នឹងមកអើទៅមើលអើតើអត់ឥនលីសឡងទេទុកមកជាប់ទេណាអូអាក់ហ៊ឹមអីអត់ច្បាស់ទេណាអរគុណបងប្អូនអានេះឆ្លៀតប្រហែលតិចយសារហើយអាជួរនេះវារវល់អត់លេងវិញតើនៅផ្ទះអើអំបងហានឬអត់គ្រប់ត្រូវខ្ញុំផងជួយគ្រប់ត្រូវខ្ញុំផងញ៉ៃលោកតាំងបុឆ្នាំបាយបាយពួកម៉ែបងប្អូនជួយពួកម៉ែ